Option 5ទៅវា sport ទៅហើយតែមួយគ្រឿងនេះ sport ចង់ជាង option 5ទៀតពុកម៉ែបងប្អូនដោយសារអីតម្រងយ៉ាន់វង17ដូចគ្នាទេបាទគ្រាន់តែថាពណ៌មួយគ្រឿងនេះជាប្រភេទពណ៌ titanium បាទជាប្រភេទ limited edition របស់ Toyota ពុកម៉ែបងប្អូនណា option Persona Series ឆ្នាំ2013មានលក្ខណៈពិសេសមួយចំនួនប្លែកជាង Prius ដទៃពុកម៉ែបងប្អូនណាហើយប្រភេទ sport វិញយ៉ាន់អីគឺថាដូច option 5ដែរគ្រាន់តែថាបានពណ៌ titanium បាទហើយអ្វីដែលពិសេសបងប្អូនមើលណែណែគ្រឿងក្នុងពុកម៉ែបងប្អូនណាគ្រឿងក្នុងគឺថាតល option Persona Series ទៅមានបងប្អូនណាយើងហៅថា Black Edition ក៏បានដែរក៏ប៉ុន្តែស្រឡាញ់គ្រឿងក្នុងមែនតើ Series ឆ្នាំ2013ក៏ប៉ុន្តែគ្រឿងក្នុងស្បែកតុនដូចលុចសេសពីឲ្យទេអញ្ចឹងជាមួយនឹងទម្រំលិចដោយធ្នេពួកក្រហមឆ្អិនឆ្អៅតែម្ដងឲ្យបងប្អូនមើលនេះសូម្បីតែធ្នេខាងកៅអីពុកម៉ែបងប្អូនក៏ថ្មីដែរពុកម៉ែបងប្អូនជាប្រភេទឡានប្រើថែបាទជាមួយនឹងភាពពិសេសប្លែក chrome មួយជុំតែម្ដងតាមសុំកញ្ចប់ទ្វារទាំង4ហ្នឹងគឺថាបំពាក់ដោយ chrome ជាមួយនឹងដៃចកូតក៏ chrome ពណ៌ titanium ហើយនឹងចង្កឹះលេខក៏ chrome ពណ៌ titanium ទៀតហើយថ្មីណាស់បងប្អូនមើលនេះតាប់ឡូកដាល console អីគឺថាទូអសអត់មានរលុបបាត់មកទូណាទេបងប្អូនអូយរលើបចែងចាំងតែម្ដងថ្មីមែនតែនបងប្អូនដែលរកប្រភេទ Prius ដែលមានលក្ខណៈ sport ក៏ដូចជាថ្មីថ្មីអាចមើលមួយគ្រឿងនេះបានកឡុកកលៀតអត់ដែរប៉ះសោទេបងប្អូនបញ្ជាក់ថាជាប្រភេទឡានថ្មីអត់មានការបុកប៉េះហើយក៏អត់មានការបាញ់ថ្នាំដែរមួយគ្រឿងនេះទឹកថ្នាំស៊ីនមួយជុំតែម្ដងបាទហើយបងប្អូនដែលមានតម្រូវការឡានស្អាតក៏ដូចជា option ពិសេសពិសេសអាចមើលមួយគ្រឿងនេះបាន sport មែនតើហើយយើងបំពាក់ជាមួយនឹងកម្រាល VIP ទៀតគឺថាស៊ីជាមួយនឹងផ្ទៃខាងក្នុងមែនតើបងប្អូនហើយបើនិយាយពីសាច់ដែកជើងក្រោមអីបងប្អូនអូយញាក់សាច់ខ្ចីលវក់តែម្ដងបាទថ្មីណាស់បងប្អូនដែលស្រឡាញ់ឡានស្អាតតានេះថាមើលអត់ទាស់ទេមួយគ្រឿងនេះព្រោះថ្មីមែនតើតែម្ដងហើយយកទៅអត់មានធ្វើអីទេជាគៀងគុជភ្លុះអីគឺថាយើងបំពាក់រួចរាល់ជាស្រេចតែម្ដងហើយ UV ពីអាមេរិកមកជុំទៀតបាទហើយថ្មីណាស់បងប្អូនបាទក្លុកក្លៀតមើលម៉ាស៊ីនជាមួយខ្ញុំបន្តិចបងប្អូនណាផែនអញ្ចឹងទៅគេហៅថាឡានស្អាតប្រើមួយដឹងមួយបងប្អូនណា ក្លុកក្លៀតដែរដែរប៉ះសោប៉ះខ្ចៅអីទេមកគ្រាប់ណាក៏ស៊ីនដែរសំណុំស៊ីនទាំងអស់មកគ្រឿងនេះជាប្រភេទឡានអត់ច្រេះពុកម៉ែបងប្អូនណាអត់ដែរប៉ះសោទេបាទថ្មីមែនតើថ្ពាល់សងខាងឯនៅថ្មីបាទបិចសាំងក្លុកក្លៀតស្រឡាំងខ្ចៅខ្យងអីថ្មីមែនតើម៉ាស៊ីនស្ងាត់អូយអាគុយ ABS អីគេថាសំណុំតែម្ដងបងប្អូនដែលមានតម្រូវការឡានស្អាតអាចមើលមកគ្រឿងនេះបាន Option Persona Series ឆ្នាំ2013លក្ខណៈពិសេសប្លែកជាប្រភេទឡានទូទៅបាទដោយសារអីវាជា limited edition ដូច្នេះហើយគឺការបំពាក់ក៏ដូចជារៀបចំតុបតែងមក Toyota ដាក់ឲ្យប្លែកពីគេតែម្ដងបាទប្រភេទឡានស្អាតពុកម៉ែបងប្អូនទឹកថ្នាំស៊ីនមកជុំបងប្អូនដែលមានតម្រូវការអញ្ជើញមកបើកសាកឡើងពងចែកជ័យនិយាយថ្លៃគ្នាបានមកស្រឡាញ់បាទអរគុណ។